កៃនាំមកជូនទស្សនាដោយបាទ The Pinto ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានម៉េចមកយីអូនយីមិនហ្នឹងលោកពូអ្នកមីងអាចតែគាត់ធំខ្លាំងខ្ទឹមបំពងដឹងតែចោលចង់ក្អួតហើយប្រហែលជាខ្យល់តិចដឹងតែរយៈពេលមួយអាទិត្យហើយដែលគាត់មានអាការៈបែបហ្នឹងលោកពូគួរតែយកគាត់ទៅពេទ្យទៅល្អជាងចាំពូនាំគេទៅមន្ទីរពេទ្យណាចាអ្នកមីងមិនអីទេអូនមិនអីទេយំអីហើយបងឃើញអូនចេះតែក្អួតច្អោយើងគួរតែទៅមន្ទីរពេទ្យទៅហើយអញ្ចឹងក៏ល្អដែរអូនគិតថាប្រហែលជាឈឺក្រពះហើយមែនទេជួនកាលមានសត្វល្អិតនៅក្នុងពោះក៏មានអាការៈបែបនឹងដែរឥឡូវចេះចុះនៅពេលដែលញ៉ាំបាយរួចហើយចាំបងជូនទៅមន្ទីរពេទ្យណាបងជាអ្នកជូនទៅចាតោះញ៉ាំទេដង្ហើមឲ្យវិញវិញណាអូខេអឺសូមជួយត្រៃអរផងណាភារកិច្ចរបស់លោកមានផ្ទៃពោះហើយលោកគ្រូប៉ែនភារកិច្ចរបស់ខ្ញុំមានផ្ទៃពោះមែនហើយមានផ្ទៃពោះនាងមិនមានជំងឺអីទេនៅពេលដែលខ្ញុំពិនិត្យទឹកនោមហើយខ្ញុំនឹងចេញវិជ្ជាបញ្ជាដើម្បីឲ្យលោកជួយទៅទិញថ្នាំឲ្យនាងញ៉ាំអឺណែលោកគ្រូប៉ែនខ្ញុំសុំរឿងអ្វីម្យ៉ាងបានទេសុំលោកគ្រូប៉ែនកុំអាលតាន់ប្រាប់នាងថានាងមានផ្ទៃពោះអីណាអូអូខេមិនអីព្រោះអីខ្ញុំចង់ឲ្យនាងសប្រាយបន្តិចអូបានបើតាមការពិនិត្យជីពចរនោះនឹងចង្វាក់បេះដូងកំណត់ឈាមខ្ញុំស្មានមិនខុសនោះទេប៉ុន្តែដើម្បីឲ្យប្រកាសបាន 100% នោះតរតែពិនិត្យទឹកនោមសិនបាទអរគុណហើយលោកគ្រូប៉ែអូអូខេមិនអីនោះទេណាបើសិនជារឿងនេះដឹងដល់ម៉ាយាវីវិញនាងច្បាស់ជាទម្លាក់កូនចោលចេះជាមិនខានទេឬមួយក៏នាងធ្វើអត្តឃាតខ្លួនឯងដើម្បីកុំឲ្យប៉ះពាល់អារម្មណ៍របស់ម៉ាយាវីយប់នេះជារាត្រីទឹកឃ្មុំរបស់ខ្ញុំទៅចុះគេថាអូនកាត់អី
អគឺម្នាក់ទេលោកគ្រូពេទ្យគាត់បាននិយាយប្រាប់បងថាមកពីអូនខ្សោយពេកដោយសារតែអូនញ៉ាំបានតិចហ្នឹងប៉ុន្តែបងយល់ថាអូនប្រហែលជា stress ច្រើនហើយមើលទៅបងគិតថាចង់នាំអូនដើរកំសាន្តម្ដងជាមិនដែរតែចង់ការងាររបស់បងអូអូការងាររបស់បងគឺមិនអីទេអឺបងមានកូនចៅចាំជំនួសដៃជំនួសជើងហើយតាម៉ែអ្ហាផ្ទះនឹងហើយម៉ែកូនផ្ទះនឹងហើយចុចយកកូនចុចមួយសិនជួអីក៏ជួមិនម៉េះចុចម្ដងទៀតមើលមានឆ្លោះបំរើនៅក្នុងផ្ទះទេមកទៅនោះអឺបើនិយាយទៅអូនណាតាំងពីយើងបានរៀបការជាមួយនឹងគ្នាមកបងដូចជាមិនដែលបាននាំអូនដើរកំសាន្តនៅកន្លែងណាសោះតែឥឡូវនេះបងគិតថាចង់នាំអូនទៅកំសាន្តនៅកប៉ូនដើម្បីផ្លាស់ប្ដូរបរិយាកាសម្ដងឬមួយក៏អូនគិតថាចង់ទៅលេងនៅសៀមរាបសៀមរាបក៏ល្អដែរអូអញ្ចឹងទៅលេងសៀមរាបហើយណាក្តៅយ៉ាងនេះទេម៉ែអើយត្រាំតិចកូនត្រាំតិចទេបើកគ្នាឲ្យម៉ែប៉ះចូលតិចឈប់សិនម៉េចចង់តាណាគឺយើងចូលទៅខាងក្នុងនឹងណាណែនាងាបើកទ្វារឲ្យយើងណាព្រោះយើងជាម្ដាយមីងរបស់កូនដេតអត់ទេខ្ញុំមិនទាន់ហ៊ានបើកឲ្យទេចាខ្លាច់មីងមកគាត់បន្ទោសសុំទោសផងណានាងខ្ញុំមិនដែលស្គាល់អ្នកទាំងពីរទេមេតាអ៊ំរងចាំពូមីងខ្ញុំសិនតើណាយីនាងនេះបាក់ទ្វារឲ្យយើងចូលសិនទៅយើងគឺជាប្អូនរបស់បងដេតណាមេតាចាស់អត់ហ៊ានទេព្រោះអត់ដែលស្គាល់ផងលោកកៃដេកមិនប្រណីនេះមីងមកឈរចាំចិត្តមកណោមហើយណាក្តៅសឹងងាប់ហើយនឹងក្លាត់ណែណា